បើហាងកាហ្វេគេល្បីអ្នកចិត្តខាងដល់ហើយដល់ហើយ ស្បែកជើង ស្អាតខ្លាំងមានអារម្មណ៍ថាចេញមកបែប vintage តិចអីតិចថ្លៃហ្មងអូគេមានជាមួយនឹងលក់សម្លៀកបំពាក់លក់ប្រភេទសភៅអីដែរនេះអូគេមាន outdoor ឡយនេះចង់និយាយថាតង់កំងកាហ្វេណារកកន្លែងថតរូបសិនបាត់ហើយប្លែកគេមាននៅខាងនេះទៀតនេះធំដែរណោះគឺថា vibe ថ្មីហ្មងអត់ដែលសូវមានហាងកាហ្វេរបៀបអញ្ចឹងទេអានេះបើសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំតាមបានមកហាងកាហ្វេ vibe អញ្ចឹងទឹកលើកទី1សម្រាប់ខ្ញុំក្រៅពីតាមម៉ាលីមានអីគេទៀតហ្មង ស្បែកអ្នកចិត្ត អាកាហ្វេអ្នកចិត្តខាងអានេះមនុយរបស់គាត់អញ្ចឹងខ្ញុំយកតែម្លេះហ្នឹងមួយបងនេះលក់មែនបងកអីគេគាត់តុកតាំង កែវតា ត្រេងរបស់គេហៅមកនេះគេថែមជាមួយនឹងតែអីផឹកទៀតលុយណាមានអារម្មណ៍ថាដូចកែវចំនួនមុនហ៎អ៊ំអ៊ំគាត់អ៊ំអ៊ំអ៊ំគាត់ញ៉ាំហ៎លក់កាហ្វេរបស់គេ។